បាទវាលោះបារ៉ែណៃបារ៉ែឲ្យតែឯងបារ៉ែអត់ទៅទៀតតែកពុះនេះឯងអាមួយនេះធំអត់នេះយកយកពុះមកនេះចុះក្រងហើយថ្ងៃនេះចុះក្រងម្ដងអសុំចុះក្រងហេជួយគ្នាបងបងអីទេជួយគ្នាទៅឡើងទៅបងបងអាវាលោះបារ៉ែណៃបារ៉ែឲ្យតែឯងបារ៉ែអត់ទៀតតែកពុះនេះហេអាមួយនេះធំអត់យកពុះមកនេះអឺចាំណាចូលបានមួយហីតើកាត់ចោលទាំងអស់ហើយកាត់ចោលទាំងអស់ហើយអូហើយចូលទៅស្រុក
ឲ្យតើម្ចាស់ផ្ទះគាត់តែអញ្ចឹងហ៎ឲ្យគាត់តាំងទៅតើម្ចាស់ផ្ទះគាត់តែអញ្ចឹងហ៎ខ្ញុំយកឲ្យគាត់តាំងក្រោយណាយកយកតាំងឲ្យគាត់យកចង់តាំងមុខផ្ទះទៅហងសុយអ
អូខេគាត់សោឡានទៅហ្នឹងឡាននេះទៅហ្នឹងអូខេគេក្រៅចាំមកលេងចេះមកស៊ីវាទៅចូលចេញចូលដែរនឹងស៊ីមរៀមអូណូអូទៅវាយអូអូអីអីអេអេគាត់ទៅវាបានមើលតែស្អីក៏អាមកគាត់